ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនិងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាស្វីតណាស់ពិធីការនីអ្នកនាងកុងសុជាតបានបង្ហាញភាពអែមល្ហែមជាមួយស្វាមីជាប់ជាមួយសាយ៉ាងមានអត្តន័យថាចាចាស់មហាជនជាច្រើនបានទទួលជ្រាបដង្ហែថាអ្នកនាងកុងសុជាតកាលពីពេលថ្មីៗកន្លងទៅនេះបានជួបនៅរឿងរ៉ាវ រកកម្មរកក្នុងជីវិតស្នេហារបស់ខ្លួនក្រោយពេលលេចលឺថាមានអ្នកទី3តាមជ្រែកស្នេហ៍តែទីបំផុតអ្នកនាងជំនះវាបានហើយធ្វើឲ្យជីវិតគូស្នេហ៍មានភាពផ្អែមល្ហែមទ្វេដងក្នុងនោះដែរលោកជាវិបុលដែលជាស្វាមីបានបង្ហោះរូបភាពជាច្រើនសន្លឹករំលឹកអនុស្សាវរីយ៍សាងភាពផ្អែមល្ហែមជាមួយអ្នកនាងកុងសុជាតជាភរិយា អមដោយសារយ៉ាងខ្លីថាអនុសាវរីយ៍ពីដែនកោះសម្រស់ស្អាតរបស់កម្ពុជាចែករំលែកសារនេះចូលទៅក្នុងគណនី Facebook របស់ខ្លួននិងបង្ហោះចូលក្នុងបណ្ដាញសង្គម Instagram ផងដែរនោះអ្នកនាងកុងសុជាតសរសេររៀបរាប់ថាវាសនានិងជីវិតគូវាកើតចេញពីកម្លាំងបុណ្យ ហើយកម្លាំងបន់នេះវាធ្វើឲ្យយើងមានក្តីសុខដែលគ្មានអ្វីមកកាត់ថ្លៃបានគឺសុខនិងចិត្តហើយសុខទាំងកាយយ៉ាងណាមិញគួរបញ្ជាក់ថាពិធីការនេះដ៏មានប្រជាប្រិយភាពឈរជើងលើវិថីសិល្បៈចរានឆ្នាំអ្នកនាងកុងសុជាតនិងលោកជាវិបុលបានរៀបការជាមួយគ្នាកាលពីថ្ងៃទី 9 ខែវិច្ឆិកាឆ្នាំ2013បើគិតមកទល់ពេលនេះប្រមាណ7ឆ្នាំហើយ ដោយឡែកក្រោយរៀបការអស់រយៈពេលជាច្រើនឆ្នាំនេះពួកគេទើបតែមានភាពប្រកាន់រកស្នេហាដោយសារអ្នកទី3តាមជ្រែកប៉ុណ្ណោះតែពួកគេអាចស្ដារស្ថានភាពបានហើយដើរកំសាន្តកន្លែងផ្សេងៗជាច្រើនដើម្បីរឹតចំណងស្នេហ៍ឲ្យមានភាពផ្អែមល្ហែមឡើងវិញ រហូតមកដល់ពេលនេះពួកគេទទួលបានកូនស្រីម្នាក់ជាចំណងដៃឈ្មោះថាជាសុជាតនារីហៅដូរីបើតាមមើលរូបថតដែលលោកជាវិបុលបានបង្ហាញនេះពេលកន្លងមកឃើញថាលោកមិនត្រឹមតែស្រឡាញ់កូនស្រីរបស់លោកប៉ុណ្ណោះទេចំណែកឯកូនមុនរបស់ភរិយាចំនួន 2 នាក់ក៏លោកស្រឡាញ់ដោយកូនបង្កើតដូចនេះដែរចា ចាសហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូននេះចាសគឺមានតែប៉ុណ្ណឹងចាសហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាសសូមអរគុណសូមជម្រាបលា